ាតអាយតុលពាក់គ្រីនម៉ាល់ឧបធម្មផ្ដាច់មុខដោយហើយសេចក្ដីបើកម្លាំងខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យបំពង់ហើតសៀងភីអ៊ីវសញ្ញាតប៉ែធ្វើឲ្យខួរក្បាលស្រស់ថ្លាបន្ថយភាពឈឺចាប់សូមស្វាគមន៍កម្មវិធី Cambodian Idol វគ្គ Green Mall ជាបន្តមកដល់ត្រឹមនេះសល់តែបេក្ខជន4រូបទៀតតែប៉ុណ្ណោះដែលមិនទាន់ដឹងលទ្ធផលហើយបេក្ខជន Top 12គឺបានរកឃើញ9រូបហើយក្នុងស្ថានភាពនេះបានធ្វើឲ្យលុនសុបិនមានភាពច្របូកច្របល់គិតរំពេចពីលទ្ធផលចំពោះការជ្រៀតរបស់ខ្លួនកាលពីយប់មិញបណ្ដាវគ្គនេះខ្ញុំគាត់ថាលំបាកដោយសារខ្ញុំប្រកាសពេលវេលាដើម្បីយកហាត់តែមកដល់ពេលនេះខ្ញុំមិនខាត់បានល្អទេអញ្ចឹងខ្ញុំគាត់ថាខ្ញុំនឹងអាចទៅបានទោះបីជាលំបាកក៏នៅតែខ្ញុំអាចទៅបានបាសសាយល់ដល់ចិត្តមុនអងជួយប្រាប់កងខងចិត្តយ៉ាងណាសុបិនកាន់តែបុកពោះហើយតើគាត់នៅតែអាចបន្តទៅមុខទៀតឬយ៉ាងណាសួស្តីអូនសួស្តីបងបាទមែនសុបិនបាទបងសុខសប្បាយបាទសុខសប្បាយអឺបន្ទាប់ពីយើងសម្ដែងពីយុគមិញបាទមកអារម្មណ៍យើងយ៉ាងម៉េចដែរនៅក្នុងការដែលសម្ដែងក្នុងការសម្ដែងរបស់ខ្ញុំអារម្មណ៍ខ្ញុំដូចជាចង់និយាយថាដូចជាបង្ហាញមួយថាខ្លួនឯងកំពុងតែនៅក្នុង concert ហ្នឹងបងអញ្ចឹងខ្ញុំអត់សូវខ្វល់ពីអ្វីទាំងអស់ហ្នឹងទូរនីតិរបស់ខ្ញុំត្រូវតែធ្វើវាឲ្យល្អសុំដូចពីរួចពត់ជាស្នាក់ពត់ចង់ត្រាក់ក្នុងចិត្តដែររូបរាងមកពេលដូចសសនហាបងមិនមានចាប្រត្រងតើហើយអ្វីបានជាពិសេសចាំសំដីឯងមិនបានណាត់ឲ្យបងមកជួបកុំខានតែកល្យានមិនដេកមិនមកជួបបងជួបបងចិត្តយ៉ាងណាចិត្តអូនយ៉ាងណាសូមមេត្តាមេត្តាអរារៀងផងចិត្តយ៉ាងណាចិត្តអូនយ៉ាងណាពីបាសកសាយោដល់ចិត្តនោះល្អជួយប្រាប់បងផងចិត្តយ៉ាងណាជាស្នេហ៍អូនបងខំថ្នាក់ថ្នងចិត្តដាតើនឹមនួនអូនទៅស្នេហ៍អ្នកណាបានជាស្ដីវាចាំមិនស្មោះត្រង់តើហេតុអ្វីបានជាពិសេសចាំសំដីឯងមិនបានណាត់ឲ្យបងមកជួបកុំខានតែកលៀនមិនដេកមិនមកជួបបងជួបបងចិត្តយ៉ាងណាអូនយ៉ាងណាសូមមេត្តាមេត្តាអរារៀងផងចិត្តយ៉ាងណាចិត្តអូនយ៉ាងណាពីបាសកសាយល់ដល់ចិត្តនោះល្អជួយប្រាប់បងផងចិត្តយ៉ាងណាចិត្តយ៉ាងណាចិត្តអូនយ៉ាងណាសូមមេត្តាមេត្តាអរារៀងផងចិត្តយ៉ាងណាចិត្តអូនយ៉ាងណាពីបាសកសាយល់ដល់ចិត្តនោះល្អជួយប្រាប់បងផងចិត្តយ៉ាងណាចិត្តអូនយ៉ាងណាមានយល់អារម្មណ៍ខ្លួនឯងថាតើខ្លួនឯងធ្វើបានល្អនៅយុគនេះអារម្មណ៍ខ្លួនឯងវាខ្ញុំគាត់ថាខ្លួនខ្ញុំវានៅមានចំណុចខ្វះខាតខ្វះខាតឯខ្លះនិយាយបាទសម្រាប់ខ្ញុំបាននៅកន្លែងហ្នឹងខ្ញុំចូលទៅដំបងហ្នឹងរៀងជ្រៀងប្រូក្បាលដំបងចូលបន្តិចទៅខ្ញុំបន្លំសលៀកប្រូខ្ញុំខាំងទៅប្រូផ្សេងបងបងបងមើលទៅសុបិនធ្វើកន្លែងហ្នឹងខុសបាទតែតិចតួចវាគាត់ថាសម្រាប់បងតែមានមានប្រយោគទាំងអស់បងគាត់ថាទទួលបានទិញទួចមួយទៀតទទួលអត់បានទេថាហេតុអីក៏អានឹងទិញទួចដែរទទួលមិនបានបាទហើយពួកបងក៏បានសម្រេចចិត្តគ្នានៅក្នុងការដែលចង់ឲ្យប្អូនទៅឬក៏
ត្រឡប់ទៅផ្ទះវិញបាទអញ្ចឹងផលិតផលបាទគឺបងអូនទៅវគ្គបន្តអរគុណយ៉ាងបងអត់គួរជឿបងអរគុណយ៉ាងបងអរគុណបងបងបាទអរគុណរកកៅអីសុខភាពបានមួយហើយធូរទ្រូងបន្តិចលោកសុបិនជាបេក្ខជនថតពេលទី10បានអត់មិនបានដែរទាយមើលមិនដែរខ្ញុំយេបាទតាមមុននេះដែរទៅជឿជីអេមនេះអត់អត់លេងអត់លេងឥឡូវធ្វើបានហើយចាអារម្មណ៍មិនដែរពេលនេះចង់និយាយបងដូចហោះទៅលើពេកហ្នឹងឥឡូវចង់និយាយថាឥឡូវដល់ចំណុចហ្នឹងគឺជាចំណុចដែលខ្ញុំចង់បានហើយខ្ញុំមានអារម្មណ៍ថាគឺជាចំណុចដែលខ្ញុំចង់បានហ្នឹងក៏ថាជីវិតខ្ញុំនឹងកាត់ដូរអសូមជួយរងអសាទរណាចាអូបងស្ម័យចិត្តជំនួសចាអរគុណច្រើនចំពោះសញ្ញាឲ្យជួយបន្តទៀតណា